ះខ្ញុំនឹងប្រាប់ពីរបៀបថែទាំសត្វសំណក់ឬសត្វឆ្កែដូចនេះអ្នកទាំងអស់គ្នាទស្សនាទាំងអស់គ្នាចាំមួយសិនខ្ញុំទឹកដាក់ចានដែរមក